រឿងស្នេហាសុភាពបុរសខ្សែទី9បែបមកពីចរិតរុះរាយរបស់ខេមរីទើបខ្ញុំឆាប់ស្និទ្ធស្នាលនឹងនាងយ៉ាងចម្លែកនាងចិត្តល្អគួរសមបើកប្រាក់ឲ្យខ្ញុំខ្ចីរួចនាំខ្ញុំឲ្យទៅស្គាល់កន្លែងស្នាក់នៅដែលជាបន្ទប់មួយនៅជាន់ខាងលើក្រុមហ៊ុននាងប្រាប់ខ្ញុំថាខ្ញុំត្រូវស្នាក់នៅជាមួយបុគ្គលិកម្នាក់ទៀតឈ្មោះវណ្ណៈមិនដឹងថាវណ្ណៈនោះជាមនុស្សរបៀបណាទេខ្ញុំមិនចេះរស់នៅបន្ទប់មួយពីរនាក់ទេសំឡេងនេះប្រកាសជាសំឡេងវណ្ណៈនោះហើយគេរអ៊ូដាក់ខេមរីមិនឲ្យខ្ញុំនៅបន្ទប់ជាមួយគេខ្ញុំឈរផ្អែកមាត់ទ្វារលបស្ដាប់ពួកគេនិយាយគ្នាខេមរីអង្វរគេក្រុមហ៊ុនបានសន្យាជាមួយគេរួចហើយថាមានកន្លែងឲ្យគេស្នាក់នៅវណ្ណៈឯងជួយសម្រួលខ្ញុំផងរស់នៅជាមួយគ្នាមួយរយៈទម្លាប់ហើយប៉ុន្តែក្រែមានតែមួយទេក្រែធំគួរសមតើទ្រាំមួយរយៈសិនទៅចាំក្រុមហ៊ុនរីកចម្រើនខ្ញុំនឹងទិញវីឡាឲ្យបុគ្គលិកស្នាក់នៅចុះគេជាមនុស្សរបៀបម៉េចគេជាប្រុសដូចតែវណ្ណៈឯងនឹងដែរហ្នឹងហើយសង្ស័យជាមនុស្សប្រភេទតែមួយផងប្រភេទតែមួយតោះគេនៅក្នុងបន្ទប់នេះហើយតុកតុកត្រចៀកកំពុងលបស្ដាប់ខ្ទោនឹងសំឡេងគោះទ្វារទ្វារឡើងហឹងខ្ញុំបើកទ្វារឃើញខេមរីសើចស្ញែងដាក់ខ្ញុំរួចក៏ឃើញក្មេងល្អិតម្នាក់ឈរបែកខ្នងខេមរីប្រាប់ខ្ញុំគេឈ្មោះវណ្ណៈដែលលោកត្រូវរស់នៅជាមួយខ្ញុំគិតថាវណ្ណៈនិងខេមរីសុទ្ធតែឆ្លើយដូចគ្នាជួបខ្ញុំដំបូងសុទ្ធតែបែកខ្នងឲ្យខ្ញុំខ្ញុំសម្លឹងទៅខ្នងវណ្ណៈនោះឆ្ងល់ថាហេតុអ្វីវាចិត្តចង្អៀតចង្អល់ម្ល៉េះខ្មែរដូចគ្នាសោះរស់នៅជាមួយគ្នាផងមិនបានវណ្ណៈគេឈ្មោះប៊ុនណាអាច្រមុះអើយឆ្លើយម្ល៉េះខ្លួនតូចអីចឹងវាយមិននឹងឈ្នះខ្ញុំមើលចុះវាមិនងាកមកមើលខ្ញុំទៀតវណ្ណៈទាល់តែខេមរីទឿនទៅវណ្ណៈនោះវាព្រមងាកមកវាបើកភ្នែកធំឯខ្ញុំក៏វក់វាអោនមុខចុះខ្ញុំឆ្ងល់ថាធ្លាប់ស្គាល់វានៅកន្លែងណាសួស្តីសំឡេងអាចច្រមុះនេះនិយាយដូចមនុស្សស្រីរៀងរូវវាក៏ស្គមតូចដូចស្រីដែរវាកាត់សក់ម៉ូតស្ទៀវបាសបាសរួចឆ្លៀត highlight ពណ៌មាសមួយឆ្នូតទៀតពាក់អាវយឺតស្លៀកខោខៅបយបបោមាត់ស្ដើងច្រមុះតូចផ្នែកមូលក្រឡង់រោមចិញ្ចឹមខ្មៅក្រឹបស្បែកមុខគូស្បែកមុខសរលោងមិនចាញ់ខេមរីទេយីមុខមាត់នឹងដូចជាធ្លាប់ឃើញមែនគឺដូចលោកបណ្ណាផ្លឹកដល់ណាហ្នឹងខេមរីហៅខ្ញុំខ្ញុំក៏ភ្ញាក់ផ្លាត់មាត់សួស្តីប្រុសស្អាតអាវណ្ណៈវាធ្វើរឹកឆ្លើយងាកមកងាកចេញមិនមើលមុខខ្ញុំខេមរីធ្វើមុខញញឹមញញឹមខ្សឹបដាក់ខ្ញុំគេរៀងដូចស្រីមែនតែមិនមែនដូចលោកទេកុំបំពេញគេផ្ដេសផ្ដាស់ឲ្យសោះប្រយ័ត្នគេប្តឹងតែលោកក៏មិនក្បត់សង្សារនៅភ្នំពេញដែរមែនទេកំភៃខ្ញុំមិនចាប់រំលោភទេលោកវណ្ណៈគ្រាន់តែសុំនៅបន្ទប់ជាមួយផងវណ្ណៈនោះក៏ដើរចេញវឹងធ្វើឲ្យខ្ញុំនិងខេមរីសើចដាក់គ្នាសើចរួចខេមរីសម្លក់ខ្ញុំខ្ញុំនិយាយមែនណាកុំផ្ដេសផ្ដាស់ជាមួយវណ្ណៈគេជាមនុស្សត្រឹមត្រូវណាស់ចុះខ្ញុំមិនមែនមនុស្សត្រឹមត្រូវពូកែតមាត់ម្លេះកុំធ្វើបាបគេស្ដាប់បានអត់បាទចៅវាយស្រីឈួតមែនចៅវាយស្រីឡប់គ្រឿងអីខេមរីដើរលវិសលវុនចេញទៅទុកឲ្យខ្ញុំឈរសើចម្នាក់ឯងរឿងស្នេហាសុភាពបុរសខ្សែទី10ខ្ញុំដេកក្នុងបន្ទប់រហូតយប់ងងឹតទៅក្រោកទៅបើកភ្លើងវណ្ណៈបើកទ្វារចូលមកវាក់អើនឹងខ្ញុំបេះតែបុកគ្នាអាឆ្លើយនេះស្រាប់តែទះកំភ្លៀងខ្ញុំផាច់ទាំងស្រែកយ៉ៃលោកឯងឈួតទេមកឈរនៅមាត់ទ្វារភ្លើងក៏មិនបើកគេចុចបើកភ្លើងទាំងសម្លក់ខ្ញុំហើយដើរចូលក្នុងបន្ទប់វឹងខ្ញុំថាឲ្យវិញណែលោកមិនក៏ចិត្តចង្អៀតចង្អល់ម្ល៉េះហើយថ្ពាល់ខ្ញុំនឹងសម្រាប់ឲ្យគេទះលេងជាសាធារណៈឯងរឿងអីបានជាទះកំភ្លៀងខ្ញុំហ៎ប្រាប់ក៏បានដែរខ្ញុំមិនចង់នៅបន្ទប់ជាមួយលោកទេខ្ញុំធុញណាស់មើលចុះដោះអាវលេងខ្លួនមិនចេះខ្មាស់គេខ្ញុំហាក់ដូចជាហួសចិត្តនឹងអាវណ្ណៈនេះឡើងនិយាយលេងចង់ចេញវាធ្វើរឹកជាងមនុស្សស្រីទៅទៀតគ្រាន់តែខ្ញុំដោះអាវក៏វារោគរឿងខ្ញុំដែរវានៅតែសម្លក់ខ្ញុំខ្ញុំក៏សម្លក់ដាក់វិញវាដើរទៅអង្គុយលើគ្រែឲ្យក្នុងខ្ញុំធ្វើរឹកដូចធុញថប់ណាស់ខ្ញុំស្រាតខោខ្វាក់រួចហៅវាអេអាចច្រមុះវណ្ណៈវាងាកឆាច់មករួចក៏ងាកទៅវិញភ្លាមធ្វើរឹកដូចស្រីអៀនមិនខុសវាស្រែកកំហកឲ្យខ្ញុំថាលោកឯងលួចរត់ចេញពីពេទ្យឈួតមកហេឈួតអីខ្ញុំគ្រាន់តែស្រាតខោងូតទឹកតើរួចមិនក៏មិនទៅស្រាតក្នុងបន្ទប់ទឹកហើយមិនក៏ចាំបាច់ហៅខ្ញុំឲ្យមើល វានិយាយទាំងបែរខ្នងដដែលខ្ញុំក៏ដើរទៅរកវាឬសម្រាប់ជើងខ្ញុំវាស្រែកវ៉ាស់លោកឯងដើរមករកខ្ញុំធ្វើអីខ្ញុំឈប់ដើររួចឈោសើចខ្ញុំចង់ឲ្យឯងមើលអាអូនតូចខ្ញុំខ្ញុំមិនមើលទេឆាប់ចូលទៅងូតទឹកទៅលោកឯងកើតរោគចិត្តមែនទែនហើយនិយាយរួចវាស្ទុះក្រោកប្រុងរត់ចេញពីបន្ទប់ខ្ញុំក៏ដើរទៅពាំងទ្វារនិងសួរថាតើឯងជាប្រុសឬស្រីវាយកដៃខ្ទប់ភ្នែកនិយាយជាមួយខ្ញុំមនុស្សឈួតខ្ញុំជាប្រុសពិតប្រាកដតែលោកឯងខ្ញុំយ៉ាងម៉េចខ្ញុំសូមអង្វរឲ្យខ្ញុំចេញទៅខ្ញុំមិនស្រឡាញ់ប្រុសដូចគ្នាទេខ្ញុំក៏យកដៃចាប់ដៃវាចេញពីភ្នែកវាឈប់ខ្ទប់ភ្នែកហើយទះកំភ្លៀងខ្ញុំបីដៃផ្ទុំផ្ទួនខ្ញុំចាប់ដៃវាជាប់ពេលម្រាមដៃខ្ញុំចាប់ច្របាច់ដៃវាយ៉ាងណែនអារម្មណ៍ខ្ញុំក៏រញោចនឹកឃើញថាអាមួយនេះដូចអ្នកណាដូចគ្នាខ្លាំងណាស់កំពុងតែគិតវណ្ណៈវាបំរាស់ម្រាមដៃតូចតូចរបស់វាចេញពីដៃខ្ញុំរួចឈរបែរខ្នងខ្ញុំសួរថាប្រាប់ខ្ញុំត្រង់មើលឯងគឺជាស្រីមែនទេវណ្ណៈបែរមកសម្លឹងមុខខ្ញុំរួចវាមើលរាងកាយននលគោករបស់ខ្ញុំទាំងភ្នែកញាក់ទទ្រើតបបោមាត់ញ័រទទ្រើតធ្វើហើយធ្វើជាក្លាហានស្រែកខ្លាំងៗដាក់ខ្ញុំខ្ញុំជាប្រុស 100% ហើយខ្ញុំគ្មានអារម្មណ៍នឹងប្រុសដូចគ្នាទេខេមរីប្រាប់ខ្ញុំអស់ហើយថាលោកឯងនេះស្រឡាញ់ភេទដូចគ្នាខ្ញុំប្រាប់ហើយប្រាប់ទៀតហាមប៉ះសាច់ខ្ញុំដាច់ខាតលោកឯងទៅរកចំពុកមនុស្សលោកឯងទៅខ្ញុំសើចនឹងសម្ដីវារួចមិនក៏មើលទៅឯងភ័យយ៉ាងនេះវាឆ្លើយតបវិញថាខ្ញុំខ្លាចលោកឯងមានគំនិតស្មុគរកលើខ្ញុំខ្ញុំមិនខ្លាចនឹងមើលអារបស់លោកឯងទេខ្ញុំក៏មានដូចគ្នាដែរអញ្ចឹងឲ្យខ្ញុំសុំមើលផងខ្ញុំដើរចូលទៅរកវាវាដូចជាភ័យណាស់តែខំតាំងជំហរមិនហ៊ានថយខ្ញុំធ្វើជាសរសើរវាគ្រាន់បើអាប់អូនមកឯងឃើញរបស់ខ្ញុំអស់ហើយឲ្យខ្ញុំសុំមើលរបស់ឯងម្ដងវាធ្វើជាដើរយ៉ាងឡូយដោយនិយាយថាលោកឯងជាមនុស្សគ្មានគេខ្មាស់ដើរស្រាតឲ្យគេមើលគ្រប់កន្លែងស្មានថាគេគ្រប់គ្នាសុទ្ធតែដូចលោកអីចឹងហ៎បើលោកឯងជាប្រុសទូទៅដូចគេមិនអីទេតែប្រុសធឺលោកឯងខ្ញុំមិនហ៊ានលេងចូលទេនិយាយបណ្ដើវាដើររុស្ស៊ីទៅរកទ្វារបណ្ដើរួចបើកទ្វារចេញទៅក្រៅវឹងរឿងស្នេហាសុភាពបុរសខ្សែទី11ងូតទឹករួចខ្ញុំដេកមួយស្របក់ទើបឮសំឡេងវណ្ណៈបើកទ្វារចូលមកវាដើរយ៉ាងថ្នមជើងហើយក៏យកខោអាវចេញពីក្នុងទូខ្ញុំស្រែកសួរយកខោអាវទៅណាសម្លាញ់ឮសំឡេងខ្ញុំវាភ្ញាក់ឡើងញ័រខ្លួនហើយសួរខ្ញុំថាលោកឯងនៅមិនទាន់ដេកលក់ទេមិនមិនឆ្លើយសំណួរខ្ញុំសិនគ្មានយកទៅណាទេងូតទឹកមិនចាំបាច់យកខោអាវចូលបន្ទប់ទឹកខ្លាចលោកឯងមើលខ្ញុំដោះខោអាវកើតអារម្មណ៍ផ្ដេសផ្ដាស់ហឹខ្លាចខ្ញុំដឹងអាចកំបាំងអីទេដឹងវណ្ណៈចូលទៅក្នុងបន្ទប់ទឹករួចឮសំឡេងទឹកឆឆខ្ញុំនៅតែមានអារម្មណ៍ថាវាគឺជាមនុស្សស្រីប៉ុន្តែឆ្ងល់ថាបើវាជាស្រីមិនក៏គ្រប់គ្នាល្ងងមិនដឹងឆ្លាតអីតែខ្ញុំឬក៏អារម្មណ៍ខ្ញុំផ្ដេសផ្ដាស់វាបែបគ្រាន់តែជាប្រុសដែលមានរាងមានរឹកស្រដៀងស្រីទេមើលទៅហើយតើវាអាចជាប់សាច់ឈាមនឹងវណ្ណៈអាកំពុងដោះក្អែលត្រង់ណានឹងវាអត់ឆ្លើយឆ្លងខ្ញុំទេខ្ញុំចេះតែស្រមៃឃើញរូបរាងអាក្រាតរបស់វាទឹកផ្លែឈូកហូរកាត់ដងខ្លួនដ៏ទន់ស្រឡូនរអិលលើស្បែករលោងស្រិលគឺជារូបរាងនៃស្រីក្រមុំព្រហ្មចារីមិនអាចជាមនុស្សប្រុសនោះទេបន្តិចមកវាក៏ដើរចេញពីបន្ទប់ទឹកពាក់អាវដៃវែងខោវែងទាល់តែខ្ញុំសួរស្លៀកពាក់អីចឹងមិនស្អុះទេហ៎វាឆ្លើយកំបុតកំប៉ុយអត់ស្អុះទេដល់វាដើរមកអង្គុយលើគ្រែខ្ញុំក៏សួរវាថាឯងស្គាល់ស្រីម្នាក់មិនស្គាល់ស្រីណាទេវាស្រែកមកខ្ញុំធ្វើឲ្យខ្ញុំបិទមាត់ចិត្តរួចវាយកខ្នើយអោបមកដាក់កណ្ដាលគ្រែទាំងនិយាយថាខ្ញុំប្រាប់ម្ដងទៀតហាមប៉ះសាច់ខ្ញុំខ្ញុំមិនតមាត់ទេខ្ញុំដេកផ្អៀងទៅរកវាដែលដេកបែរខ្នងដាក់ខ្ញុំបន្ទាប់មកខ្ញុំក៏កេះខ្នងវាធ្វើឲ្យវាក្រញែងខ្លួនស្រែកឲ្យខ្ញុំប្រុងធ្វើអីនឹងខ្ញុំឆ្លើយតិចតិចពីក្រោយខ្នងវាតាមពិតខ្ញុំមិនមែនជាគេឡើយខេមរីយល់ច្រឡំទេមិនដែលនៅសុកសុកគេយល់ច្រឡំទេមកពីខេមរីនោះពូកែម៉ៃពេកគ្រាន់តែឃើញខ្ញុំអោបគ្នាជាមួយមិត្តភក្តិខ្ញុំនាងក៏គិតអីចឹងចុះមិនមិនបកស្រាយខ្ជិលរួចមកបកស្រាយប្រាប់ខ្ញុំធ្វើអីខ្ញុំនៅស្ងៀមបន្តិចទើបឆ្លើយនៅខេត្តសៀមរាបនេះខ្ញុំមិនស្គាល់នរណាទេពួកយើងគួរតែមាននិស័យនឹងគ្នាហើយបានជាមករស់នៅក្នុងបន្ទប់ជាមួយគ្នាបែបនេះខ្ញុំចង់រាប់អានឯងជាមិត្តវណ្ណៈនៅស្ងៀមខ្ញុំនិយាយបន្តឯងដេកលក់ហើយនៅខ្ញុំពិតជាចង់រាប់អានឯងជាមិត្តមែនណា ទោះឯងរៀងឆ្លើយបន្តិចមែនតែក៏គួរឲ្យចូលចិត្តណាស់ដែរតើឯងព្រមទេព្រមក៏ព្រមដែរតែហាមផ្ដាច់មានគំនិតស្រឡាញ់ខ្ញុំទេខ្ញុំស្បត់បើទោះជាខ្ញុំគេមែនក៏ស្រឡាញ់អ្នកណារៀងសង្ហាបន្តិចដែរមិនមែនមកស្រឡាញ់ប្រុសរៀងដូចស្រីអីចឹងទេល្អហើយតែថ្ងៃក្រោយត្រូវមានសុជីវធម៌បន្តិចកុំស្រាតខោអាវមុខគេមុខឯងទៀតបាទមិត្តសម្លាញ់ខ្ញុំឆ្លើយរួចក៏យកដៃចាប់ស្មាដ៏ទន់របស់វាវាច្រានដៃខ្ញុំចេញដោយប្រាប់ថាកុំប៉ះខ្ញុំខ្ញុំមិនទាន់ទុកចិត្តថាលោកឯងមិនមែនជាគេនៅឡើយទេចាំខ្ញុំពិសោធន៍សិនបានពិសោធន៍ចុះអូនសម្លាញ់ពិសោធន៍ដល់ស្លាប់ទៀតក៏បងមិនមែនជាគេដែរដេកទៅខ្ញុំដេកផ្អៀងមើលក្នុងរបស់វណ្ណៈរហូតលងលក់។